ngày nay ខ្ញុំឡើងសូមប្រកាសពីអរគុណមីងមីបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលតែងរាប់អានគ្រួសារខ្ញុំគ្រប់ពេលាអរពីពីពីជាទិញវាដ៏មានន័យអូនសូមអរគុណកូនកំឡោះស្រស់សង្ហាបានជូនការស្លាតាមសន្យាល្អប្រពៃអរគុណពុកម៉ែផ្ដល់កំណើតឲ្យកូនស្រីថ្ងៃនេះថ្ងៃជ័យខ្ញុំសូមច្រៀងមួយបទណាពេលនេះខ្ញុំមានប្តីហើយអង្គញ៉ាំញ៉ាយទៀនហើយអោមិនភាំងអើយខ្ញុំសូមលាហើយពាក្យសង្សារខ្ញុំនៅផ្ទះច្រើនមិនបានសើទៅណាជីវិតគ្រួសារគឺខុសពីនៅលីវហើយអរគុណប្តីសូមលែងចិត្តបំពេញកិត្តិយសស្រីគ្នាលូចាស់កងខ្នងថ្ងៃនេះខ្ញុំឡើងសុំប្រកាសពីអរគុណមីងមីបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលតែងរាប់អានគ្រួសារខ្ញុំគ្រប់ពេលាអរពីពីពីជាទិញវាដ៏មានន័យអូនសូមអរគុណកូនកំឡោះស្រស់សង្ហាបានជូនផ្កាស្លាតាមសន្យាល្អប្រពៃអរគុណពុកម៉ែផ្ដល់កំណើតឲ្យកូនស្រីថ្ងៃនេះថ្ងៃជ័យខ្ញុំសូមច្រៀងមួយបទណាពេលនេះខ្ញុំមានប្តីហើយអង្គញ៉ាំញ៉ាយទៀនហើយអោមិនភាំងអើយខ្ញុំសូមលាហើយពាក្យសង្សារខ្ញុំនៅផ្ទះច្រើនមិនបានសើទៅណាជីវិតគ្រួសារគឺខុសពីនៅលីវហើយអរគុណប្តីសូមលែងចិត្តបំពេញកិត្តិយសស្រីសន្យាកាន់ដៃរក្សាថ្នមបីមួយជីវិតអង្គនវេលាផ្ដល់ឲ្យជួបស្នេហាពិតបងប្អូនញាតិមិត្តជួយអបអរធ្វើសះស្រាយស្រឡាញ់គ្នាលុះចាស់កងខ្នង